អ្នកមើល comment របស់គាត់ពណ៌ស្រាលពេកគាត់ចង់និយាយថារបស់ខ្ញុំពណ៌ស្រាលពេកអញ្ចឹងណាហ្នឹងហើយអញ្ចឹងទៅខ្ញុំក៏សួរវិញថាចង់ឲ្យ update ពណ៌អ្នក comment ពីខាងក្រោមហ្នឹងគេយេបងយេបងនឹងពេញហ្នឹងហ្មងអ្នកនរគ្នាដល់គណៈចង់ឲ្យខ្ញុំ update ពណ៌អញ្ចឹងណាហ្នឹងហើយ update ពណ៌ហ្នឹងខ្ញុំ update ឲ្យបានអ្នកនរគ្នាចង់ឲ្យបានពណ៌ដិតជាងហ្នឹងក៏បានដែរគ្រាន់តែថាសន្យាមួយគ្នាសិនណាអ្នកនរគ្នាថាមានរឿងអីកាត់ឡើងក៏ដោយយើងអត់ជេរគ្នាយើងអត់ទៀមតាមគ្នាណាអ្នកនរគ្នា update ពណ៌នេះគឺខ្ញុំ update ឲ្យបានតែពិតខ្ញុំក៏ចង់ដែររឿង update ពណ៌វាដិតនឹងប៉ុន្តែខ្ញុំត្រូវគិតដែរថាតើវាជាប់ពណ៌ដិតរហូតដល់លាងអត់ចេញអត់ឬក៏វា roll មុខវារោកទួលអីអត់អ្នកនរគ្នាអាហ្នឹងគឺខ្ញុំ concern ជាងដោយសារតែខ្ញុំចង់ឲ្យផលិតផលរបស់ខ្ញុំលេងទៅវាមានសុវត្ថិភាពអញ្ចឹងណាអញ្ចឹងរឿង update ពណ៌ហ្នឹងគឺខ្ញុំអត់តន់សម្រាប់ហ្មងទេអឺហ្នឹងហើយគ្រាន់តែថាបើសិនបើយើងតេស្តទៅវា OK វាលាងចេញ OK អាហ្នឹងខ្ញុំអាចនឹង update ពណ៌ឲ្យវាលើហ្នឹងអញ្ចឹងទៅហ្នឹងហើយប៉ុន្តែយើងត្រូវនិយាយគ្នាសិនថាបើសិនបើខ្ញុំ update ពណ៌ដិតហើយវាជាប់មុខអីអ្នកនរគ្នាអត់ជេរខ្ញុំអត់ផុសឌៀមតាមខ្ញុំអីទេហ្នឹងហើយហើយកុំភ្លេច comment ខាងក្រោមផងថាចង់ឲ្យ assistant update ពណ៌ឬក៏រក្សាពណ៌នឹងនៅដដែលហ្នឹងហើយបើ update បើអានេះបើសិនបើមតិណារៀងច្រើនជាងគឺខ្ញុំទៅតាមមតិហ្នឹងហើយអ្នកនរគ្នា។